សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលជានិយមតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាក្តុកក្តួលណាស់លោកឪពុកចៃទីគោរពរបស់សុកសេឡលីនបានទទួលមរណភាពហើយដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាកតូនតឹងឪពុករបស់តារាចម្រៀងដ៏ល្បីឈ្មោះនៅហងមាសគឺកញ្ញាសុកសេឡលីនពេលនេះត្រូវបានទទួលលោកាបាត់បង់ជីវិតដោយសារតារឹងអវ័យសូមប្រិយមិត្តជួយ Subscribe នឹង Like ជាការផ្ដល់ណែនដោយដែលប្រិយមិត្តបានជ្រាបនឹងដឹងឲ្យអំពីតារាចម្រៀងដ៏ល្បីឈ្មោះគឺ ចាសសុកសៃឡលីនដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីសํานាក់មហាជនជាច្រើនតាមរយៈប័ណ្ណចម្រៀងដល់ពីរស់ពីរស់របស់នាងចេះស្ដាយផងដែរនៅនៅថ្ងៃទី28ខែមករាឆ្នាំ2022សុកសៃឡលីនបានជួបទុក្ខធម៌ដោយសារតែឪពុកជីតីគ្រប់ស្រឡាញ់បានទទួលមរណភាពទៅចលនាងនិងគ្រួសារបាត់ទៅហើយដោយក្នុងនោះនាងបានរៀបរាប់ទាំងក្តុកក្តួលបែបនេះថា"លោកឪពុកតិតសុផាតរបស់កូនលាចាកលោកហើយ" បងតតួលយកមិនបានទេកូនធ្វើសង្កេតជួនលោកហើយលោកពុកឈឺចុកចាប់ណាពេលនេះលោកឪពុកឈប់ឈឺចុកចាប់ទៀតហើយសូមជម្រាបដល់បងប្អូនពូមីងមិត្តភក្តិដែលស្គាល់លោកឪពុកជាដំណឹងផងដោយលោកបានបន្តការចានដោយនាងបានបន្តទៀតថាលោកឪពុកកូនអើយសូមលោកទៅអកាន់សកតិភពណា កូនទទួលយកមិនបានទេលោកឪពុកដ៏ល្អរបស់កូនជាតិណានាកូនសូមកោតជាកូនរបស់លោកឪពុកទៀតកូនទទួលយកមិនបានទេនៅព្រឹកស្អាតនាងខ្ញុំនឹងចាក៏បានបានថែមទៀតថាកូនទទួលយកមិនបានលោកឪពុកអើយលោកឪពុកដ៏ល្អរបស់កូនកូនខំប្រឹងគ្រប់យ៉ាងដើម្បីគ្រូសាដើម្បីលោកឪពុកបានជាហូបឆ្ងាញ់រស់ស្រួល លោកឪពុកតោស៊ូលំបាក់ដល់3កូនរហូតតាំងពីតូចមករហូតមានជំងឺប្រចាំកាយគឺជំងឺទឹកនោមផ្អែមលោកពុកហត់នឿយខ្លាំងណាស់សូមបញ្ជាក់ផងដែរថាឪពុករបស់កញ្ញាសុកសៃលលីនគឺគាត់មានជំងឺទឹកនោមផ្អែមជំងឺមួយនេះគឺធ្វើឲ្យខ្លួនប្រានរបស់គាត់ឈឺចុកចាប់មករ៉ាំរ៉ៃយូរហើយដោយជិការលេបឆ្នាំក៏យូរខែឆ្នាំណាស់ដែរជំងឺមួយនេះ អ្នកដែលបានកើតគឺប្រើធនាំប្រចាំកាយរាល់ថ្ងៃរាល់ខែរាល់ឆ្នាំរហូតរហូតចាប់ពីដើមមានជំងឺនិងយើងព្យាបាលគឺប្រើធនាំរហូតជាពិសេសគឺត្រូវតែខំបំផុតក្នុងការតอมចំណីអាហារគឺជំងឺមួយនេះបានធ្វើទុកចាឲ្យលោកមានការឈឺចុកចាប់រហូតមកទៅយូរហើយហើយពេលនេះលោកបានចាលាចាកក៏ដូចជាទទួលមរណភាពហើយ សុកសៃលលីនបានបញ្ជាក់ថាលោកពុករបស់ខ្លួននឹងឈប់ឈឺចុកចាប់ទៀតហើយលោកនឹងបានទៅកាន់សុគតិភពសូមឲ្យលោកមានសេចក្តីសុខសូមឲ្យកាត់ជាតិណានាបានคลายជាកូនរបស់លោកអពុកទៀតនេះគឺជាការទៅទួចសុំនិងទទួលយកมันបានពីកញ្ញាសុកសៃលលីនដែលបាត់បង់ជារូបលោកអពុកជាទីគោរពស្រឡាញ់ដោយភាពមិនអស់ចិត្តនឹងទទួលយកมันបានពីនាងផងដែរចែកអត្តបទព័រមាននេះគឺមានតែប៉ុណ្ណឹង เทคโนโลยีខ្ញុំសូមអរគុណនិងសូមគោរពលា